BOTY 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 សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមានអ្នកជំនាញថ្មីមកទៀតហើយបាទជាបត original ថ្ងៃនេះជួបជាមួយនឹងម្ចាស់បត slang គ្នាដល់កាន់ឈើច្រត់តែម្ដងបាទបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានមកថតបត់ថ្មីនៅ Sit You បាទរបស់បងបតីបាទថ្ងៃនេះគឺអារម្មណ៍ប្លែកជាមួយនឹងបត់ original song បាទដែលជាទឹកដៃរបស់បងប្រុសបតីបាទជាលើកទី3សម្រាប់ខ្ញុំលើកទី3ហ៎លើកទី3បត់អីឡើងលើកទី3បត់ទី1បត់អីបាទលើកទី1បត់ស្រឡាញ់អូនដល់ការជួយច្រើនបាទលើកទី2បាទលើកទី2គឺបត់ដែលមិនយងគ្មានអីឈ្មោះគ្មានអ្នកថែបាទបាទបត់នេះបត់នេះគឺឆាប់ឆាប់ហ្នឹងបាទបងប្អូនទាំងអស់គ្នានៅបានស្ដាប់យើងសិនណាបាទលាក់ចំណងជើងសិនបាទបងប្អូនអាចស្ដាប់មេឌីតិចបានការោគប្រាំងលំបាំងលំបិនមិនគិតសុខចិត្តវេទនាក្រុមសំឲ្យតែបានកលលានឆាប់ឆាប់ហ្នឹងឯងបងប្អូនទាំងអស់គ្នាកុំភ្លេចជួយគាំទ្រផងបាទបាទអរគុណបងប្អូនគ្នាដែលគាំទ្របតស្រឡាញ់គ្នាដល់ការជួយច្រត់ហ្នឹងឃើញថាមានការគាំទ្រច្រើនបាទបតហ្នឹងហើយមិនថាក្មេងមិនថាចាស់មិនថាគ្រប់វ័យគ្រប់វ័យតែម្ដងបាទបងនឹងជាពិសេសវ័យដែលចូលចិត្តចូលក្រៅអូខេហើយមកដល់ផ្ទះមានជាងលោកប្រពន្ធជាងលោកប្រពន្ធហ្នឹងហើយខ្ញុំសុំឯងសុំឯងខ្ញុំឃើញគេជិះបងនឹងច្រើនដែរទៅកម្មវិធីយូរីបាទហ្នឹងនិយាយទៅចង់និយាយថាទៅកម្មវិធីទោះបីម្ចាស់បាត់ទៅក៏ដោយគឺគាត់នៅតែច្រៀងព្រោះអីគាត់ថាគាត់ចូលចិត្តខ្លាំងបាទឃើញគាត់ឡើងជាម្ដងទៀតបងបងសាមផនិតបាទបងសាមផនិតបាទហើយជាពិសេសក៏សូមអរគុណទៅដល់បងប្អូនតារាចម្រៀងតាមផាប់គាត់ថាភិកច្រើនគេសនោមពមួយថ្ងៃ7ដងឯនោះបាទអរគុណច្រើនបាទសូមឲ្យខ្ញុំទៅនៅបឹងកក់អីឌិនការ្ដិនហ្នឹងគឺខ្ញុំចាក់រហូតចាក់ខ្ញុំទៅញ៉ាំអីហ្នឹង4ដងហើយទៅលើកណាក៏លើកតែបត់ហ្នឹងដែរអញ្ចឹងមានថាបត់ហ្នឹងគឺទទួលការគ្រប់គ្រងមែនតើបាទតើមានអត់មានប៉ុន្មានវីយូដែរនៅពេកយើងពេកយើងដូចជាចិត្ត10លានឯងបងចិត្ត10លានចិត្ត10លានបាទនៅក្នុង MV ព្រោះអីកាលនោះយើងបានផុសជាអូឌីយ៉ូឯងហើយខាងផ្សេងគេអ្នកផុសអូឌីយ៉ូបានដូចជាឥឡូវនេះប្រហែលជា20លានជាងឯង20លានបាទចុងយើងបានដល់វានេះពេកយើងបាទបាទបានដល់10លានទេព្រោះនេះ MV វាមាន story ច្រើនអញ្ចឹងភាគច្រើនបងប្អូនដែលនៅតាមខាងក៏ដូចជាកន្លែង restaurant គឺគាត់ភាគច្រើនគាត់ចាក់ជាអូឌីយ៉ូបាទចាក់ជាអូឌីយ៉ូវិញស្ដាប់ជាងឈិលមើល MV វែងពេកឈិលមើល MV វែងពេកអូខេអ្នកនរគ្នាអញ្ចឹងយើងទៅតាមដានអ្នកនរគ្នាថាបតថ្មីនឹងមានការគ្រប់គ្រងទៀតអត់បាទហើយនឹងបតចូលឆ្នាំបងប្អូនអ្នកនរគ្នាកុំភ្លេចបាទចំណងជើងផ្លៃទៀតបាទហើយមាននៅមានបតសម្រាប់កម្មវិធីការអភិភិយានៅមានមកបតទៀតតែសម្បត្តិមិនទាន់ថតទេបាទអញ្ចឹងអ2020 2019ទេឥឡូវ2020ហើយអរទេជួនកាលខ្ញុំអត់ចាប់អារម្មណ៍ដែររឿងថាចូលឆ្នាំថ្មីហើយឥឡូវបាទចូលឆ្នាំថ្មីពួកអីបងបតីនៅតែក្មេងដដែលអត់ទេលុយចាយនៅដដែលអត់ឡើងអត់នៅតែអត់ឡើងអូខេឥឡូវយើងទៅតាមដានសម្បត្តិជ្រៀងរបស់គ្នាអូខេវិញណាបាទអូភ្លេចឡើងតង់មិញវោះតង់សិនអូយតើបានគុំសុំអត់តែបានកលលាយាហូទៅទៅដាក់មកដឹងកលកតឡើងមួយបើត្រមេតនាគ្រុំសំឲ្យតែ
chiên e chiên e cầm đằng e ធ្វើស្រែជានឹងតិចអត់បានកើតព្រោះតឡើងមួយទៀតព្រោះបាត់វាឈឺចាប់ហ្នឹងបើសិនបាត់ផ្អែមល្ហែមយើងធូរមកមានអីទេយើងបាយគ្នាយើងបាយគ្នាព្រោះតែបងគ្មានលុយកាសុំទោសណាសោកសៅកុំសត់បងអើយមួយទៀតបងខ្លាចជាអើអត់តតឡើងមួយទៀតចឹងប្រហែលជាពេញហ្មងសុំម្ដងទៀតហើយគឺវោះតង់បែបហ្នឹងតែម្ដងហុញយើហុញយើតែម្ដងហើយចាំយើងធ្វើសម្រួលវាសាមីប្រូមកយើងបែកគ្នាយើងបែកគ្នាព្រោះតែបងគ្មានលុយកាសុំទោសណាសងសាកុំសត់បងអើយបែកម្ដងនេះបែកលើកនេះក្រោយនេះចង់អាចឡើងបានមួយកន្លះទៀតវាគឺមិនយកបឋមហ្នឹងឥឡូវសាក់សាក់កន្លះទៀតមកឲ្យតម្លៃថាតង់ណាព្រោះអូខេហ្នឹងគឺអ្នកភ្លេងគឺមានតង់ឆ្ងាញ់បងគេតើអត់បងយើងបែកគ្នាយើងបែកគ្នាព្រោះតែបងគ្មានលុយកាសុំទោសណាសងសាកុំសត់បងអើយបែកដងនេះបែកលើកនេះគ្មានថ្ងៃវាជួបវិញឡើយព្រោះថ្ងៃក្រោយឡើងអស់អាយអត់សែងហូបពីដើមណាយើងបែកគ្នាយើងបែកគ្នាព្រោះតែបងគ្មានលុយកាសុំទោសណាសងសាកុំសត់បងអើយបែកម្ដងនេះបែកលើកនេះផ្ទាល់ប្រហែលជាអត់អីឬក៏មកយើងគិតខ្លួនយើងថាមកជាងផ្ទាល់ហើយអញ្ញាប់ឬក៏អឺមិនអីទេដូចអីទេបងតង់បាត់ស្លូវាប៉ុណ្ណឹងអត់អីលោតែសបងអីទៅបានយើងថាអត់អីខ្ញុំអារម្មណ៍ណាតែបងខ្ញុំឈឺនេះក្នុងណាខ្ញុំសុំមិញហ្នឹងខ្ញុំសុំអ្នកភេងតលាក់តលាក់តង់តលាក់មួយហ្នឹងថ្ងៃណាយើងឈឺតលាក់តង់វាអីឥឡូវអូខេឥឡូវយើងសាក់ពីដើមខ្ញុំគិតថាបរុខ្លាំងព្រោះពីដើមវារៀងធូរបាទដល់ពេលយើងទៅឡើងឲ្យពេញទៅវាលេងធូរវាព្រោះហ្មងអូអត់ទៅដល់ខំធ្វើការរកប្រាំងលំបាកលំបិនមិនគិតចិត្តទ្រាំវេទនាគ្រប់សមឲ្យតែបានកលលាព្រោះស្រឡាញ់អូនម្នាក់បងហ៊ានពលីគ្រប់យ៉ាង Hi teacher Hello teacher today we study what ជំរាបសួរអ្នកគ្រូគូចុះបារាំងបាទនេះអ្នកគ្រូថ្ងៃនេះអ្នកគ្រូមកអង្គុយមើលអ្នកចម្រៀងថតតែខោតរីខោចគេមើលខោ like I will not do that now you can play like call the voice of the voice like សម្បត្តិជ្រៀងអស់ not good yet you can tell not good sing so beautiful that's fine បានថ្ងៃនេះសន្យាទៅមកដល់ម៉ោង3កន្លះហើយមកទៅមកដល់ពីសាលាមិញនេះ331បាទឥឡូវជុំដាក់រូបខ្ញុំឥឡូវដាក់រូបពេលឡាដាក់រូបខ្ញុំឥឡូវមានស្អីទៀតហើយមិនដាក់រូបពេលឡាណែណែអត់ទេនេះទៀត
Inside? Still Bella. But inside by neck, I think you're not. No, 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 buddy. Oh, they're like, nice. So much sky, I think you're not. Baby. So much gold, I think. Baby, look at me. Yeah, but she, because she's yum. I told her all the time, eat, don't forget eat. Even eat with wood, learn, the bung. Mentor. Come, come, eat, and cool, yeah. Ở đây bọn em bị bắn ngay ngay đang kia chơi mới bắn lần ô bắn ô súng bắn súng bắn lấy súng bắn rồi lưu lưu cho dạ nhung nhung nhà phải thành nhung súng bắn chợ súng bắn cọt nè ở đằng sau lấy tê vậy mệt vậy hai cây súng bắn chơi súng bắn chơi bê bê súng bắn á ấp chơi khôi chơi đi đường ấy có lệch đai đang là pin sờ bài hay cho chất sờ lọt kì ai là bây giờ bằng sờ bài bây giờ bằng vậy mình à bây giờ bằng cứ tham bệnh vậy mà vậy nhung nhung khai chả khai chuột ai mà à bây bữa sáng tới cao thì ai thông thông mấy chớ mạng tới tam hay quật việc chăm quật dương của anh em ấy sờ bằng là sờ bằng đừng là con còn đừng là con đứng lên chờ là sờ bằng chẳng ngặt gì hết đập vậy bị thay ăn sờ bằng với vậy bị không phát trong cái ad sờ bát á cái ad về hà châu rồi bong về hàng Sunday bạn nâng ấy em chối khi nia single Sunday ấy không thưa cà rô prang lủng bằng lủng bần mẫn cất sống chân trôm về tận nia krum sầm ỏi tai ban còn liền ru sro lành ôn mnieng bong hien pek li krup yang oi tai ban kon lien ru sro lành nang hai cham yu pe na bong ruong sro lành ôn ruong sro lành ôn mnieng nang bro ô bro chieng nang peing bo hai nang ot men phleu ai mong lum bang lum ban mun kat sông chân trốn về tên yêu cũng xong ỏi tai ban còn lia pru hai nang to thân ta pruong sro lành ôn mnieng pruong sro lành ôn mnieng vậy hà miền trôi ed trôi nhảy nhảy đi dương mình đẹp miếng đây vậy hà chứng minh đẹp à chứng minh chồng chồng mày đợt cái on chết kì chúng ta bên này ed vậy hà trôi cái khẩu chết sông tô na sông xa công sọt bóng ơi trời ạ thầm ươn về chứ men ta một lần tiếu lên máu sẽ ươn rồi sau khi cài cái lại ươn kha cũng cũng ươn sản về phụ bị trần tảng về mình nghe nè lục thông cái lại lục thông kha nữa sông tô na sông tô na sông tô na chắc máu về sông tô na cho em xuống ngoài đó là still chiếu vậy sông ươn về lại sông ươn men bong khlai chi a da adat pahar bro chiang e hai bong khlai chi a da chiang chiang pi chiang chmuoy khnie ma na ban mi chou khnie okay kroy ខ្លាជាប្រពន្ធគេហើយបងខ្លាជាអដាបងខ្លាជាអដាឃ្លាវតងបងបងខ្លាជាអដាបងខ្លាជាអដាអាហ្នឹងអាតងពោះហ្នឹងអាយកតងពោះមកបងជាអដាវិញនឹងបានទេបានបងខ្លាជាអដាបាយបាយបាយ
បិលឡាឈ្មោះតារាល្បីថៃសឡប់តើអូខេតែមកយើងស្វែងជំនាញលាបងប្អូនលើសបាននេះនិយាយឲ្យបងប្អូនកាន់បងប្អូនអូខេបាទថ្ងៃនេះគឺមករិកອດបတ်ថ្មីឥឡូវនេះហើយបាទហើយខ្ញុំបាទក៏សូមជូនពរបាទទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាជាមួយនឹង vlog ថ្មីរបស់បងបទីហើយ complex subscribe ក៏ដូចជាជួយមើល view ឲ្យច្រើនបាទនៅក្នុង video មួយនេះផងដែរហើយសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខហើយរកទទួលទានមានបានគ្រប់ក្រុមគ្រួសារទាំងអស់គ្នាផងដែរបាទជម្រាបលាលោកគំត្របបស្បាត់ហើយមិនអស់ទេផងណា BOTY BOTY BOTY